ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេសរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃច័ន្ទ12រោចខែពិសាឆ្នាំរកានៅភាសាពុទ្ធសករាជ2005ត្រូវនឹងថ្ងៃទី22ខែឧសភាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានអ្នកខ្លមមើលលើកឡើងថាការបោះឆ្នោតឃុំសង្កាត់អាណត្តិនេះបកកាន់អំណាចនិងថយចុះចំនួនអ្នកគ្រប់គ្រងអត្តបទចំណេះដឹងទូទៅស្ដីអំពីចក្រឹកខ្មែរភាគទី13ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងបានស្ដាប់នៅនេតិឈ្មោះទៅកាន
លោកអ្នកនាងជាទីមេត្រីលោកដាប់តតនីនាងខ្ញុំសូមជូននៅព័ត៌មានអ្នកខ្លមមើលលើកឡើងថាការបោះឆ្នោតឃុំសង្កាត់អាណត្តិនេះបកកណ្ដាលអំណាចនឹងថយចុះចំនួនអ្នកគ្រប់គ្រងលោកសុកសានរាយការណ៍ជូនព័ត៌មាននេះអ្នកវិភាគនិងអ្នកខ្លមមើលសង្គមបានអះអាងប្រហាក់ប្រហែលគ្នាថាការបោះឆ្នោតឃុំសង្កាត់អាណត្តិនេះបកកណ្ដាលអំណាចនឹងថយចុះការគ្រប់គ្រងដោយថាគណៈបកនេះកណ្ដាលអំណាចច្រើនឆ្នាំមកហើយភាពអយុត្តិធម៌សង្គម
ក្នុងថ្ងៃខុសស្នាបោះឆ្នោតកាលពីថ្ងៃទី20ខែឧសភាថាគណៈបកប្រជាជនកម្ពុជានឹងបន្តឈ្នះឆ្នោតដដែលដោយថាពលរដ្ឋម្ចាស់ឆ្នោតស្រឡាញ់គណៈបកកណ្ដាលអំណាចអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកមាននីយល់ថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខនេះគណៈបកកណ្ដាលនឹងថយការគ្រប់គ្រងពីម្ចាស់ឆ្នោតដោយលោកសង្កេតឃើញថាគណៈបកនេះ នៅតែប្រើយុទ្ធសាស្ត្រគំរាមបង្ក្រាបលើអ្នកតវ៉ាអហិង្សាហើយមិនបានជួយដោះស្រាយបញ្ហាអយុត្តិធម៌សង្គមជូនពលរដ្ឋម្ចាស់ឆ្នោតបាននៅឡើយចំណែកសាស្ត្រាចារ្យជាសាស្ត្រនយោបាយលោកអែមសុវណ្ណារាមានប្រសាសន៍ថានៅអាណត្តិនេះបើគណៈបកកណ្ដាលណាចធ្វើប្រហែសដោយមិនរៀបចំយន្តការដោះស្រាយភាពអយុត្តិធម៌សង្គមស្របតាមតម្រូវការម្ចាស់ឆ្នោតទេនោះនឹងធ្វើឲ្យបកកណ្ដាលណាចបាត់បង់ការគ្រប់គ្រងនៅអាណត្តិនេះ លោកបន្តថាដើម្បីរក្សាការគ្រប់គ្រងទៅមុខទៀតបានគណៈបកកណ្ដាលណាចត្រូវតែរៀបចំយន្តការឆ្លើយតបទៅនឹងតម្រូវការរបស់ពលរដ្ឋដែលទាមទារដែលចង់បានដូចជាបញ្ហាយុត្តិធម៌នៅក្នុងសង្គមបញ្ហាដីធ្លីសុខាភិបាលសេវាសុខភាពសាធារណៈបញ្ហាពាក់ព័ន្ធទៅនឹងផ្លូវថ្នល់កកស្ទះចរាចរណ៍លូទឹកលិចគឺជាបញ្ហាចំពោះមុខដែលអាជ្ញាធរកណ្ដាលណាចត្រូវតែឆ្លើយតប បើឆ្លើយតបមិនបានទេការគ្រប់គ្រងនឹងថមថយជាមិនផុតនោះទេគូរំលឹកថាកាលពីបោះឆ្នោតឃុំសង្កាត់ឆ្នាំ2012កម្ពុជាមាន1632ឃុំសង្កាត់ពេលនោះគណៈបកប្រជាជនឈ្នះបាន1៥៩២ឃុំចៅសង្កាត់គណៈបកសមរង្ស៊ីឈ្នះបាន22មេឃុំនិងគណៈបកសិទ្ធិមនុស្សឈ្នះបាន13មេឃុំយ៉ាងណាក៏ដោយនាយកប្រតិបត្តិអង្គការនិច្វិច លោកសំគុណធីមីក៏សម្គាល់ថាការហាយក្បួននឹងការជួបជុំគ្នារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក្នុងថ្ងៃខុសស្នាបោះឆ្នោតឃុំសង្កាត់បង្ហាញកម្លាំងប្រហាក់ប្រហែលគ្នា
ប៉ុន្តែលោកថាអ្នកនយោបាយត្រូវផ្ញើសារនយោបាយទៅកាន់ម្ចាស់ឆ្នោតកុំឲ្យមានការភ័យខ្លាចដើម្បីឲ្យប្រជាជនទាំងនោះបានទៅបោះឆ្នោតជ្រើសរើសថ្នាក់ដឹកនាំដែលពួកគេពេញចិត្តខ្ញុំសុកសានវិទ្យុខ្មែរប៉ុស្តិ៍ KPR រាយការណ៍ពីភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះ ចាលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីចរិតខ្មែរភាគទី13ការទាស់តែងខ្វែងគំនិតគ្នានេះគ្មាននរណាអាចរំងាស់បានទេខ្ញុំក៏ចេះតែនឹកថាពេលនេះប្រសិនបើមានព្រះអិនព្រះព្រំយមយៈណាមកប្រោសប្រហែលជាបានត្រូវរើគ្នាខ្លះហើយអស់លោកក៏ប្រហែលជាបានកើតដូចខ្ញុំដែរមិនអញ្ចឹងឬយើងពិបាកចិត្តដូចគ្នាប៉ុន្តែមានរស្មីមួយដែលនាំឲ្យភ្លឺក្នុងរឿងនេះ ក្នុងពេលដែលខ្ញុំកំពុងនឹកសងនោះស្រាប់តែសម្ដេចព្រះសង្ឃរាជហ៊ុនតាតលោកបានហៅខ្ញុំទៅពីគ្រូនឹងលោកលោកមានបន្ទូថាស្ថានភាពសពថ្ងៃចលាចលពេញទំហឹងឯវិរៈជនយើងទាស់គ្នាពេញតើលោកយល់យ៉ាងណាដែរខ្ញុំនឹកឃើញថាមានតែសម្ដេចទេទើបពួកនោះស្ដាប់ទើបខ្ញុំទូទៅព្រះអង្គថាសូមត្រង់មេត្តាប្រោះទូបង្គំយល់ថាមានតែសម្ដេចទេដែលប្រហែលជាពួកវិរៈជនយើងនៅគ្រប់ស្ដាប់ខ្លះ សូមសម្ដេចសរសេរលិខិតទៅស្នើពួកនោះឲ្យរួមគ្នាឡើងវិញទៅប្រហែលជាមានលទ្ធផលប្រសើរលោកសួរមកខ្ញុំវិញថាអាត្មាគិតថានឹងសរសេរទៅហើយប៉ុន្តែវាគ្មានអ្នកកាន់សម្បត្តិនោះយកទៅជូនអស់លោកទាំងនោះដោយផ្ទាល់ដៃខ្ញុំក៏ទូលលោកវិញប្រញាប់ថាទូលបង្គំធានាយកទៅជូនវិរៈជនទាំងនោះដោយផ្ទាល់ដៃសូមសម្ដេចធ្វើសម្បត្តិនោះមកចោះសម្ដេចព្រះសង្ឃរាជក៏ធ្វើសម្បត្តិទាំង3ជាសម្ងាត់មកឲ្យខ្ញុំទៅជូនលោកទា
ដល់ទីលំនៅឯលោកអិនតាំសម្ដេចលោកប្រាសមានលោកអាយុកជូនថ្ងៃក្រោយមកក៏ឃើញលោកស្រីមតៈលោកចេងហេងនិងលោកអិនតាំធ្វើលិខិតរួមគ្នាផ្ញើថ្វាយសម្ដេចវិញថាអស់លោកអបប្រគុណសម្ដេចណាស់ថាប្រុងនឹងរួមរួមគ្នាដែរពុំចង់បែកបាក់ទេសម្ដេចព្រះសង្ឃរាជក៏លោកមានអំណរខ្ញុំដែលជាអ្នកនាំការក៏បានសប្បាយចិត្តដែរប៉ុន្តែពេលដែលគណៈបកសង្គមសាធារណរដ្ឋកំពុងចាត់បេក្ខជនខុសណា តែឯងមុននឹងដោះថ្ងៃបោះឆ្នោតចំនួន13ថ្ងៃគឺថ្ងៃទី26ខែសីហាឆ្នាំ1972ពេលព្រឹកស្រាប់តែក្របបែកផ្លាស្ទិកមួយផ្ទុះឡើងសម្ដៅទៅប្រុងប្រាជីវិតលោកសឿនងុកថាញ់រដ្ឋមន្ត្រីទី1និងជារដ្ឋមន្ត្រីការបរទេសខ្មែរបាសាអស់អ្នកក្រុងភ្នំពេញនិងអ្នកប្រវត្តិសាស្ត្របៃភ្នែកធំធំអ្នកនយោបាយខ្មែរលែងឡើងសតែងចឹងលោកសឿនងុកថាញ់ប្រាប់ពួកកសែតថាអ្នកដែលប្រថាជីវិតលោក ជាអ្នកធ្លាប់ធ្វើទាហានមិនមែនសត្រូវក្រៅទេគឺសត្រូវក្នុងតែម្ដងលោកថាលោកអត់ខ្លាចទេព្រោះជីវិតលោកលោកយកមកឲ្យខ្មែរប្រើហើយបើមានគេបំពេញចិត្តនឹងលោកគេចង់បំបត្តិលោកក៏មិនដឹងជានឹងគិតធ្វើម៉េចស្លាប់ក៏ស្លាប់ទៅលោកសឿនងុកថាញ់ជាមនុស្សនយោបាយតាំងពីឆ្នាំ1963ធ្លាប់ចោលស្រែចោលម៉ែចោលឪធ្លាប់ជាប់គុកច្រវាក់ធ្លាប់នៅព្រៃស៊ីអាក់ស៊ីឃ្លៀន ធ្លាប់ត្រូវគេជេរតាមវិសុយ៉ាងចាស់ដៃកាលពីឆ្នាំ1963ថាក្បត់ធៀតលោកទៅតែបានអាចក្បាលមកជន់ស្រុកខ្មែរក្រោយព្រឹត្តិការណ៍ថ្ងៃទី18ខែមីនាក៏ស្រាប់តែរងគ្រោះអាក្រក់ទៀតមករងថ្មបាក់ត្រូវកូនសិស្សជេរពេញមេឃកាលពីខែមេសាហើយមិនទាន់បានស្ងប់ផងក៏ស្រាប់តែប៊ីស្លាប់បែបធូលហុយយ៉ាងនេះទៅទៀតក៏ទៅដូចជាអសូរលោកនេះសម្ដីអ្នកត្រេះរិះគេពោលចំណែកខ្ញុំខ្ញុំភ្នាក់ធ្លាក់ទឹកចិត្តថា អ្នកនយោបាយខ្មែរបើលេងឡើងសុទ្ធតែប្រាថ្នាបបាត់ស្រមោលគ្នាអញ្ចឹងតើថ្ងៃណាឡើយនឹងបានធំស្កើនបើមិនបានធំស្កើនទេក៏ហេតុទៅចុះអាណិតតែកុំអរិតតែថប់ថយទៅទីនោះការកាប់សម្លាប់គ្នានេះមុខគួរឲ្យស្ដាយណាស់រាប់ឈ្មោះមើលអ្នកចេះដឹងខ្មែរយើងមានប៉ុន្មានអ្នកបើរវល់តែកាប់សម្លាប់គ្នាអញ្ចឹងចងចប់វានៅសល់អ្វីមាននរណាដឹកនាំនរណាបើយើងមិនពេញចិត្តនឹងលោកសឿនងុកថាញ់ទេលោកសឿនងុកថាញ់ចេះខ្មែ
បង្គ្រប់កិច្ច
ដែលថាត្រូវបង្កើតឲ្យមានស្ថាប័នជាតិគ្រប់សពទៅតើចាប់ហើយគាត់ឈប់គាត់មានក្រានចង់ដឹកនាំឯណាមិនក៏មិនចាំមើលគាត់សិនប៉ុន្តែចិត្តខ្មែរយើងធ្វើម៉េចបើវាអញ្ចឹងពីកំណើតមហានោះកែពុំបានខ្ញុំមិនដឹងជាឈ្មោះណានៅក្នុងក្រុមណាទេដែលប្រងសម្រាប់លោកសឹងលោកថាញ់នោះប៉ុន្តែខ្ញុំជឿថាអ្នកនោះគឺជាខ្មែរដែរ នៅថ្ងៃទី3ខែកញ្ញាឆ្នាំ1972បោះឆ្នោតជ្រើសរើសសភាជាតិថ្ងៃទី17ខែកញ្ញាឆ្នាំ1972បោះឆ្នោតជ្រើសរើសប្រធានាធិបតីពេលទាំងនោះបានប្រព្រឹត្តទៅដោយស្រួលលុះដល់ចូលមកខែតុលាឆ្នាំ1972មានការកោះសម្គាល់មួយទៀតគឺថ្ងៃទី14ខែតុលាឆ្នាំ1972គណៈមន្ត្រីរបស់លោកសឹងលោកថាញ់តាំងឡើងដោយក្រឹត ចុះថ្ងៃទី26ខែមីនាឆ្នាំ1972បានដាក់ពាក្យសុំលាលែងចំពោះលោកសេនាប្រមុខលន់នល់លោកសេនាប្រមុខប្រធានាធិបតីបានចាត់ឲ្យលោកហងធុនហាអគ្គលេខាធិការគណៈបកសង្គមសាធារណរដ្ឋឲ្យរៀបចំគណៈរដ្ឋមន្ត្រីថ្មីគណៈរដ្ឋមន្ត្រីថ្មីកើតឡើងដោយអនុក្រឹត្យចុះថ្ងៃទី15ខែតុលាឆ្នាំ1972មានទេសរដ្ឋមន្ត្រីបួនរូបរដ្ឋមន្ត្រីថ្មីដប់មួយរូបនិងរដ្ឋលេខាធិការប្រាំរូប ថ្ងៃទី17 ខែតុលាគណៈរដ្ឋមន្ត្រីថ្មីបានបង្ហាញខ្លួនចំពោះសហសភាហើយទាំងអស់គ្នាចាប់ធ្វើការតទៅដោយមានសង្ឃឹមថាបានចម្រើនស្រុកទេសរុបក្នុងឆ្នាំ 1972 យើងបែកបាក់គ្នាយ៉ាងខ្លាំងហើយផ្លូវជាតិលេខ1ពីអ្នកលឿងទៅស្វាយរៀងយើងទៅឡែងរួចទីខេត្រទីក្រុងក្រួនចូលក្នុងបន្តិចម្ដង យើងរកគ្នាជឿថាប្រហែលជាយើងចាច់ចន់នឹងរឿងប្រទូសរាយជេរគ្នាបាតកម្មកោតកម្មស្អីទៀតហើយប៉ុន្តែចាំមើលថ្ងៃទី20ខែមករាឆ្នាំ1972អាមេរិកកាំងនឹងយួនខាងជើងចុះហត្ថលេខាឈប់ច្បាំងនៅយួនខាងត្បូងលោកសេនាប្រមុខខ្មែរបញ្ជាឲ្យទីហ៊ាននៅក្នុងបន្ទាយទុកឱកាសឲ្យយួនខាងជើងដកទ័ពទៅស្រួលស្រួលចេញទៅវិញ យើងមានពលិសសង្ឃឹមប៉ុន្តែស្រាប់តែពួកប្រៃគាត់គ្រប់តបរដ្ឋាភិបាលស្ទើរគ្រប់កន្លែងធ្វើឲ្យស្លាប់ខ្មែរក្មេងចាស់ធ្វើលឹះដើមខាងណេះក្របបែកខាងនោះផ្គប់ចូលបោកគ្នាទៅមកទាំងភូមិនៅណាចាញ់នៅណាឈ្នះឆ្លើយថាខ្មែរចាញ់ទាំងអស់គ្នានេះរឿងច្បាំងឯរឿងកិច្ចការរដ្ឋវិញលោកកុងសីកិច្ចការសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតម្រូវឲ្យឡើងថ្លៃប្រេងឥន្ធនៈក៏ដូចជាដាស់អាគមចិនដំឡើងថ្លៃអី
ដែលមានលោកសេងប៊ុនថនជាប្រធាននិងមានគ្រូបង្រៀនប្រមាណ400នាក់រួមផងបានធ្វើសន្និសីទសារព័ត៌មាន ស្ដីអំពីគោបំណងដល់ប្រកាសនៃកោតកម្មរបស់បុគ្គលិកសិក្សាខ្មែរលោកសេងប៊ុនថនបុគ្គលិកសិក្សាធ្វើកោតកម្មនេះដោយសារក្រពះដែលប្រទាំងប្រទើសនិងរឿងឡើងថ្លៃទំនិញគ្រប់សារពើបើរដ្ឋាភិបាលមិនដោះស្រាយទេកោតកម្មនឹងបន្តទៅទៀតរឿងកោតកម្មបានលៀតវែងតទៅអ្នកខ្លះកាន់ជើងថាគ្រូធ្វើនេះត្រូវព្រោះថាប្រយោជន៍រួមត្រូវតែទៀមទាអ្នកខ្លះថា ពួកលោកគ្រូអ្នកគ្រូធ្វើនេះមិនសមព្រោះបើទៀមទាផងបង្រៀនសិស្សផងទៅវាមិនលេងទំនាក់ការចោលទុកឲ្យកូនសិស្សខ្មែរគ្មានវិជ្ជាព្រោះរឿងទៀមទានេះវាមិនស្លាប់ហើយកូនខ្មែរភៀសពីព្រៃកូនអ្នកក្ររហេមរហាមកូនគេកូនឯងដែលគ្មានប្រាក់កាសនិងជួលសាលារៀននោះវាមិនដើរតែខ្វាក់ពពើទៅហើយជាមួយគ្នានឹងកូនយើងរាល់គ្នានៅផ្ទះគេបង្រៀនក៏ក្រើកគ្រូកូនចៅថកែចិនធំធំអ្នកធំអ្នកធំគេមានគ្រូបង្រៀនដល់ផ្ទះខ្លះ សុំគេទៅរៀនរហូតបរទេសពួកអស់នោះចេះដឹងត្រឡប់មកវិញចាប់បាយយើងទៀតទៅណាវាលបែងនៅថ្ងៃអាទិត្យទី4ខែមីនាឆ្នាំ1996នៅសាលមហាស្រពទន្លេបាសាក់បានបើកសម័យប្រជុំមួយពិភាក្សាស្ដីពីបញ្ហាទំនេញឡើងថ្លៃនោះឆ្លើយតបនឹងកោតកម្មបុគ្គលិកសិក្សាអស់លោកអ្នកធំមានលោកលន់ណប់សាភ័យសារាស៊ីថាជាកែបងគ្រីលងបុនតាសុំឈុំ និយាយទៅនិយាយមកគ្មានដំណោះស្រាយអ្វីនាំឲ្យកក់ក្តៅសោះឡើយហើយដែលនាំឲ្យលោកលន់ណល់ក្តៅក្រហាយមុខនោះគឺមានគ្រូបង្រៀនម្នាក់ចោទថាលោកមានកៅសិបពីរលានដុល្លារផ្ញើនៅបាំងស្វីសរឿងនេះនៅមិនទាន់ចាប់ផងលេខរឿងលោកផ្កាយមួយអង្គញាចៅឯខេត្តកំពតតែកំភ្លៀងលោកគ្រូគង់លឹមមកទៀតគ្រូៗក៏រំជួលឡើងទៀត
លោកអភិបាលក្រុងដែលយើងយល់ថាបែបមិនស្រួលក៏ធ្វើដោយការក្រុងថៃទី14ខែមីនាឆ្នាំ1973ហាមប្រាមមិនអោយធ្វើបាតកម្មប្រទេសផ្ដាសប៉ុន្តែមានប្រសិទ្ធភាពឯណានៅថ្ងៃទី17ខែមីនាឆ្នាំ1993មានមីតិងគ្រូបង្រៀនក៏ក្រឹកក៏ក្រែងនៅមហាវិទ្យាល័យក៏រកសល់មានបដាជាច្រើនប្រឆាំងនឹងរដ្ឋាភិបាល ម៉ោង 11:06 ប្រជុំតហើយក៏ស្រាប់តែស្លាប់ពីរនាក់របួសច្រើននាក់ផ្ទុះក្របបែកហើយព្រឹត្តិការណ៍ធំបំផុតស្ទើរក្រឡាផែនដីក្នុងថ្ងៃដដែលនោះគឺវេលាម៉ោង 1:00 ថ្ងៃត្រង់ស្រាប់តែពីក្របក្បែររបងវិមានសាធារណរដ្ឋចំការមនយន្តហោះធី 28បើកបរដល់ឈ្មោះសផុត្រាដែលថាត្រូវជាអតីតស្វាមីនាងបទុមបុប្ផាបានទម្លាក់ក្របបែកនេះសម្ដៅលោកប្រធាននាយដ្ឋបតីលន់នល់ដែលវេលានោះក៏មានប្រជុំគណៈរដ្ឋមន្ត្រីផង ក្នុងថ្ងៃនោះមានការបន្ទន់ជាប់ជាប់គ្នាបន្ទាប់ពីទម្លាក់គ្រាប់បែកនេះភ្លាមលោកប្រធាននាយដ្ឋបតីលន់នល់ថ្លែងសារប្រាប់រាសឲ្យរួមរួមគ្នារួចលោកថ្លែងប្រកាសភាពអាសន្នប្រទេសជាតិស្ថិតនៅក្នុងមហន្តរាយលោកកាំងរ៉េតរដ្ឋមន្ត្រីខុសស្នាការថ្លែងអំពីវិធានការការពារឲ្យរាសនៅស្ងៀមកុំភ័យអើលលោកថោងលំហួង ធ្វើសន្និសិទកសែតហើយបំរាមកោចរប្រកាសពីម៉ោង 6:00ដល់ម៉ោង 5:00ព្រឹត្តិការណ៍ច្រើនស្អីស្កះរកកាត់បន្ទាន់បន្ទាប់មកមានការចាប់ពពួកស្ដាច់ឃុំមួយកន្លែងបន្ទាប់មកខ្មែរយើងក៏ហៅកប៉ាល់ហោះអាមេរិកចាំងឲ្យចូលមកជួយទម្លាក់គ្រាប់បែកនៅជុំវិញរដ្ឋធានីភ្នំពេញតែម្ដងព្រោះពេលនោះយួននិងខ្មែរខាមម្ខាងទីនោះចូលមកកាន់តាគីនិងក្រុងភ្នំពេញណាស់ទៅហើយដូចនៅអរិយសត្វនេះជាដើមប៉ុន្តែបែបធូរបន្តិចមកវិ
ែងសារជំរាបរាបអំពីចំណងនិងបំណងរបស់លោកក្នុងការបង្កើតក្រុមប្រឹក្សាជាន់ខ្ពស់ខាងនយោបាយសម្រាប់ការកាប់ដឹកនាំរួមគ្នាចំពោះបញ្ហាធំធំរបស់ជាតិស្ដាប់ពីនេះសហសភាពេលប្រជុំពេញអង្គជាសមាជិកក្នុងសម័យប្រជុំវិសាមញ្ញនៅថ្ងៃច័ន្ទទី23ខែមេសាឆ្នាំ1973សម្រាប់ចិត្តគ្រប់គ្រងមើងម៉ាត់នៅគណៈពង្រីកមូលដ្ឋាននយោបាយនេះហើយដើម្បីអនុវត្តនៅកម្មវិធីនេះរដ្ឋាភិបាលពិសេសត្រូវបានអនុញ្ញាតឲ្យចាត់វិធានការតាមបញ្ញត្តិក្នុងរយៈពេល3ខែថ្ងៃទី24ខែមេសាឆ្នាំ1973លោកលន់ណូថ្លែងសារជំរាបខ្មែរអំពីសមាជភាពឧត្តមក្រុមប្រឹក្សានយោបាយ1ផ្អាកសម័យប្រជុំនៃសភាជាតិនិងប្រសិទ្ធភាពសម្រាប់រយៈពេល6ខែ2បង្កើតគណៈកម្មាធិការមួយមានឈ្មោះថាឧត្តមក្រុមប្រឹក្សានយោបាយដែលមានភារៈជួយលោកប្រធានាធិបតីនៃសាធារណរដ្ឋក្នុងកិច្ចការដឹកនាំប្រទេសជាតិក្នុងរយៈពេល6ខែនេះឧត្តមក្រុមប្រឹក្សានយោបាយអាស្រ័យដោយសម្លេងនៃលោកប្រធានាធិបតីសាធារណរដ្ឋខ្មែរនឹងធ្វើសេចក្តីសម្រេចផ្សេងៗដែលនឹងត្រូវឲ្យរដ្ឋាភិបាលពិសេសអនុវត្តការចាត់តាំងនិងការប្រព្រឹត្តទៅនៃឧត្តមក្រុមប្រឹក្សានយោបាយនឹងត្រូវកំណត់ដោយបញ្ញត្តិនៃលោកប្រធានាធិបតីសាធារណរដ្ឋមកដល់ត្រង់នេះយើងដូចជាបានសប្បាយត្បិតបានឃើញអស់លោកវីរៈជនទាំងអស់បានរួបរวมគ្នាឡើងវិញដោយប្រាថ្នាប៉ុន្តែមកនឹកឆ្ងល់ត្រង់នៃបន្តិចថ្ងៃទី2ខែឧសភាឆ្នាំ1973គណៈរដ្ឋមន្ត្រីលោកហងធុនហៈបានលាលែងហើយនៅថ្ងៃទី16ខែឧសភាឆ្នាំ1973លោកអិនតាំដែលជាសមាជិកឧត្តមក្រុមប្រឹក្សានយោបាយនោះស្រាប់តែសម្រោតខ្លួនចុះមករៀបចំគណៈរដ្ឋមន្ត្រីបន្ទាប់ពីលោកហងធុនហៈហើយចំពោះរឿងនេះខ្ញុំសូមរំលឹកឡើងវិញបន្តិចថាគណៈរដ្ឋមន្ត្រីស្រុកខ្មែរយើងដូចជាផ្លាស់ប្ដូរញឹកញាប់ពេករកតែនឹងទទួលខុសត្រូវចំពោះប្រវត្តិសាស្ត្រឲ្យបានជាក់លាក់ច្បាស់លាស់ពិតប្រាកដពុំទាន់គិតមើលចុះតាមដែលខ្ញុំកត់ត្រាពីខែកុម្ភៈឆ្នាំ1958ដល់ខែមីនាឆ្នាំ1970យើងមានគណៈរដ្ឋមន្ត្រី45លើកដែលក្នុងនោះមានគណៈរដ្ឋមន្ត្រីគណៈបក20លើកគណៈរដ្ឋមន្ត្រីសង្គមរាស្ត្រនិយម25លើកហើយនាយករដ្ឋមន្ត្រីឃើញតែមនុស្សដដែលដដែលច្រើនលើកដូចជាញៀមញៀនតែឋានៈនេះយ៉ាងមិនមិនដឹងតែការមិនឃើញចម្រើនទៅមុខសោះផ្លាស់ចុះផ្លាស់ឡើងមនុស្សដដែលដើរជ្រុំជើងនៅលើដានចាស់ដដែលមិនឃើញឈានទៅមុខសោះតាំងពីឆ្នាំ1948ដល់ឆ្នាំ1970មានឈ្មោះមនុស្សដែលមានវាសនាធ្វើនាយក17នាក់ឃើញថាវីរៈជនខ្មែរទាំងនោះលាយចម្រុះគ្នាទាំងអ្នកល្បបអំណាចអញ្ញនិយមកអីនិយមផ្ដាច់ការនិយមព្រមទាំងអ្នកជាតិនិយមខ្លះផងការផ្លាស់ប្ដូរហើយវិលទៅវិលមកធ្លាក់នៅតែលើបុគ្គលម្នាក់និងពួកក្រុមម្នាក់នេះហើយដែលຕົកដូចជាទម្លាប់ម្យ៉ាងរបស់អ្នកកាន់អំណាចស្រុកខ្មែរហើយដែលគេប្រកាន់ថាទម្លាប់ល្អរបស់គេទៀតហើយមកដល់ត្រង់នេះខ្ញុំសូមបញ្ជាក់កំណាស់របស់ខ្ញុំពេលនេះចុះតែសូមឲ្យអស់លោក
អ្នកអានពិចារណាឡើងវិញតាំងពីក្រោយព្រឹត្តិការណ៍ថ្ងៃទី18ខែមីនាឆ្នាំ1969រហូតដល់ពេលនេះតាយើងបំផ្លាញពេលឲ្យខូចទៅទេទៅទេទៅប៉ុណ្ណាយើងប្រឆ្លោះគ្នាប្រខាំគ្នាគ្មានមេគ្មានកោយអស់ពេលប៉ុន្មានតាយើងអាចនឹងរិះគន់ការបែកបាក់ដ៏អាស្រូវនេះបានដែរទេសូមអស់លោកអ្នកមេត្តាគិត ហើយឆ្លើយចំពោះរឿងនេះផងចុះតើចរិតខ្មែរយើងអាចផ្លាស់ផ្លាស់បានទេដើម្បីកសាងសាធារណរដ្ឋតទៅមុខទៀតចាអត្ថបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាពបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កំបីខាន ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងបានស្ដាប់នៅនេតិចំពោះទៅកាន់សច្ចធម៌សង្គមស្ដីអំពីភាពជាពលរដ្ឋភាគទី1ចាសសម្រាប់នេតិនេះសម្រាប់សម្រួលដល់លោកសុវណ្ណធីដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដូចតទៅបាទខ្ញុំបានសុវណ្ណធីសូមជម្រាបសួរប្រិមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទី
ពីបច្ចេកទេសមេត្រីវាគ្មានរបស់យើងប្រចាំសប្តាហ៍គឺទីមួយគឺមានលោកភួងសរ៉ាត់ទី២គឺមានលោកហងវិទូលោកអ្នកស្ដាប់បានជ្រាបលុយមកហើយលោកហងវិទូគឺជាអ្នកវិភាគនយោបាយនៅសង្គមឯលោកភួងសរ៉ាត់គឺជាអ្នកខ្លំមើលសង្គមកម្ពុជាបាទជាដំបូងសូមជម្រាបសួរលោកភួងសរ៉ាត់បាទសូមជម្រាបសួរបាទពេលបច្ចេកទេសមេត្រីយើងឃើញថានៅសល់មិនប្រមាណថ្ងៃទេ ប្រតិកម្មជានឹងរៀបចំបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ហើយនៅពេលនេះយើងនឹងវិភាសាជាគ្នាជុំវិញទៅនឹងភាពជាប្រជាពលរដ្ឋថាតើប្រជាពលរដ្ឋមានកាតព្វកិច្ចយ៉ាងណាដើម្បីចូលរួមជួយសង្គមឲ្យមានស្ថិរភាពក៏ដូចជាមានការអភិវឌ្ឍទៅមុខបាទជាដំបូងចង់ឲ្យលោកភួងសរ៉ាត់ជួយលើកឡើងបន្តិចថាអ្វីទៅជាប្រជាពលរដ្ឋនោះបាទ បាទជាកិច្ចចាប់ដើមខ្ញុំសូមអរគុណបាទភូមិស្រាតសូមជម្រាបសួរដល់ជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះគឺជាប្រធានបទថ្មីមួយទៀតហើយដែលយើងនឹងចាប់ដើមធ្វើការពិភាក្សាគ្នាជុំវិញភាពជាពលរដ្ឋដូចជាសំណួរអំពីមិញបានចោទសួរថាតើពលរដ្ឋនោះមានន័យយ៉ាងម៉េចយើងបានដឹងថាពលរដ្ឋភាពជាពលរដ្ឋនេះ បងយើងមុនតែយើងអាចនឹងបញ្ជាក់អំពីខ្លឹមសារឬក៏លទ្ធផលជាក់ស្ដែងនៅក្នុងទិដ្ឋភាពសង្គមជាក់ស្ដែងនៅក្នុងនៃចក្រកម្ពុជាដំបូងគឺយើងចង់ឲ្យជនរួមជាតិបានពិចារណានឹងការស្វែងយល់របស់គ្នាជុំវិញខ្លឹមសារមានខ្លឹមសារពលរដ្ឋពលរដ្ឋពលនិយាយពីកម្លាំងរដ្ឋប្រជាច្បាប់អញ្ចឹងពលរដ្ឋមានន័យថាបុគ្គលឬក៏បុគ្គលដែល ស្គាល់អំពីច្បាប់អនុវត្តទៅតាមច្បាប់រស់នៅទៅក្នុងច្បាប់ដើម្បីឲ្យច្បាប់នោះគឺច្បាប់កតបកិច្ចនិងទូរនីតិបើពលរដ្ឋបុគ្គលទាំងអស់រស់នៅដែលប្រកាន់ភ្ជាប់ច្បាប់អំពីកតបកិច្ចច្បាប់នឹងទូរនីតិពេលនោះហើយយើងហៅថាពលរដ្ឋអញ្ចឹងពលរដ្ឋគឺមានន័យលក្ខខណ្ឌគ្រប់គ្រាន់គឺទីមួយ បុគ្គលដែលរស់នៅក្នុងសង្គមមួយដែលស្គាល់អំពីច្បាប់កតបកិច្ចនិងច្បាប់ទូរនីតិនោះទាំងពីរលក្ខខណ្ឌនេះហើយដែលឲ្យគាត់ទៅជាពលរដ្ឋពីពលរដ្ឋគឺជាបុគ្គលដែលមានសក្តានុពលបុគ្គលដែលមានអំណាចហើយដែលដើម្បីឲ្យបុគ្គលដើម្បីឲ្យពលរដ្ឋមានអំណាចតទៅពលរដ្ឋចាប់ដើមបំពេញលក្ខខណ្ឌទៅតែស្គាល់អំពីច្បាប់កតបកិច្ចនិងទូរនីតិ អញ្ចឹងបើយើងកលែងទៅមើលសង្គមជាក់ស្ដែងមើលថាតើសប្ដងថ្ងៃពជាពលរដ្ឋគាត់បានទៅជាកថាសង្គមការមនុស្សខ្មែរយើងនឹងបានទៅបានកសាងខ្លួនឲ្យទៅជាពលរដ្ឋនៅក្នុងសង្គមមួយហើយឬនៅដើម្បីយើងវិនិច្ឆ័យចំណុចអស់នឹងគឺយើងយកលក្ខខណ្ឌខាងដើមមិនយើងឆ្លោះមើលទីមួយយើងមើលថាតើក្នុងសង្គមរស់នៅសប្ដងថ្ងៃនឹងពជាពលរដ្ឋកម្ពុជានឹង តើគាត់បានអនុវត្តទៅតាមកតបកិច្ចគាត់ស្គាល់កតបកិច្ចរបស់គាត់ទេហើយកតបកិច្ចរបស់គាត់ធ្វើអ្វីតើគាត់ស្គាល់មុខងារនៅក្នុង
ដំណើរការចាំបាច់នៅក្នុងសង្គមកម្ពុជាទេបើគាត់មិនស្គាល់ទេមានន័យថាគាត់អត់ទាន់ទៅជាពលរដ្ឋទេវាមិនខុសអីអំពីខ្ញុំប្រៀបធៀបថាដូចជាដើមស្វាយម្ដងដើមស្វាយវាមានមុខងារបស់វាហើយក៏វាមានកាតព្វកិច្ចរបស់វាដែរទីមួយមុខងាររបស់ស្វាយគឺវាបង្កើតផលផ្លែគឺវាបង្កើតផ្លែសម្រាប់បំពេញតម្រូវការដល់មនុស្សសត្វចំណែកឯកាតព្វកិច្ចរបស់វាគឺវាបំពេញតម្រូវការឲ្យមនុស្សសត្វ មនុស្សសត្វអញ្ចឹងស្វាយសំបីតែសរុបជាស្វាយក៏មានតម្លៃដែរដើម្បីឲ្យស្វាយទៅជាស្វាយដែលមានតម្លៃគឺតែប្រអមចេញពីស្វាយទៅបំពេញកាតព្វកិច្ចនឹងទូនទីរបស់វាណាទូនទីរបស់វានោះគឺបង្កើតផលផ្លែឯកាតព្វកិច្ចរបស់វាគឺបំពេញតម្រូវការឲ្យមនុស្សសត្វដោយមិនរើសអើងថាអ្នកមានអ្នកក្រអ្នកធំអ្នកតូចទេជ័យក៏ដូចគ្នាដែរតំណាងជ័យដែលអាចមានតម្លៃទៅបានគឺជ័យត្រូវបំពេញលក្ខខណ្ឌពីរដែរ គឺលក្ខខណ្ឌកតបកិច្ចនឹងទូនទីទូនទីរបស់ជ័យគឺបង្កើតផ្លែបានល្អហើយកតបកិច្ចរបស់ជ័យគឺបំពេញតម្រូវការដល់មនុស្សសត្វគ្រប់ប្រភេទគ្រប់វណ្ណៈគ្រប់ពណ៌សម្បល់ទៅដោយមិនប្រកាន់វណ្ណៈពណ៌សម្បល់ទេហើយយើងមិនតែប៉ុណ្ណោះយើងគិតថាគ្រប់មិនថារុក្ខជាតិទេសត្វក៏ដោយសូម្បីតែសត្វត្រីមច្ឆាជាតិហ្នឹងក៏មានកតបកិច្ចនឹងទូនទីរបស់គាត់ដែរហើយមុខងារទូនទីរបស់គាត់ហ្នឹងគឺគាត់បង្កើតផល ផលដែលបានច្រើនដើម្បីយកផលនោះទៅបំពេញកាតព្វកិច្ចគឺបម្រើសេចក្តីត្រូវការដល់មនុស្សដល់អ្វីផ្សេងៗទៀតដែលជាចាំបាច់ត្រូវការគាត់ដូច្នេះអ្វីទាំងអស់សុទ្ធសឹងតែបង្កើតនៅតម្លៃនៅពេលណាតែអស់នោះអនុវត្តទៅតាមកាតព្វកិច្ចនឹងទូនទីអញ្ចឹងជាក់ស្ដែងដូចជានៅក្នុងប្រជានិយមកម្ពុជាអញ្ចឹងយើងឃើញថាសប្តាហ៍ថ្ងៃពលរដ្ឋរបស់យើងនៅមានបញ្ហាហើយបញ្ហានេះកើតចេញមកពីកង្វះខាតផ្នែក គឺអត់បានស្គាល់អំពីកតបកិច្ចនឹងទូនទីហើយកតបកិច្ចនឹងទូនទីយើងបានបញ្ជាក់ទូទួលខាងដើមមកហើយនៅវិធានបទខាងដើមខាងដើមយើងបានបញ្ជាក់ខ្លះៗហើយក៏ប៉ុន្តែថ្ងៃនេះយើងនៅតែបញ្ជាក់បន្ថែមហើយបន្ថែមទៀតធ្វើយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋនឹងលោកបានយកទិន្នន័យអស់នឹងយកទៅជាកញ្ចក់ឆ្លុះបញ្ចាំងទៅលើបុគ្គលគាត់ម្នាក់ៗប្រយោជន៍ដើម្បីកុំឲ្យគាត់នៅតែមិនដឹងនៅតែនិយាយ ចောက်ប្រកាន់គ្នានៅតែចောက်កំហុសគ្នានៅតែបែងចែកជាក្រុមជាពួកនឹងហើយដែលជាបញ្ហាសង្គមដែលនៅតែកើតមាននៅក្នុងប្រទេសកម្ពុជារបស់យើងហើយគាត់នៅតែមិនអាចកសាងអំណាចនិងតម្លៃរបស់គាត់បានហើយពេលនឹងហើយគាត់នៅតែអំពាវនាវរោគអ្នកដែលជួយអំពាវនាវរោគអ្នកជួយធ្វើណាជួយគាត់មានសិទ្ធិមានសេរីភាពមានអំណាចមានតម្លៃរួមនឹងសង្គមជាពលរដ្ឋមួយមានសេចក្តីថ្លៃថ្នូរគាត់នៅតែអំពាវនាវរោគ ការជួយគ្រប់គ្រងជួយជុំជែងពីអ្នកតន្ត្រីក៏ប៉ុន្តែថ្ងៃនេះកម្មវិធីយើងមិនបានទុកឲ្យបញ្ហានៅតែជាបញ្ហាដដែលទេទេយើងចង់បញ្ចប់បញ្ហានឹងតាមរយៈកិច្ចពិភាក្សាទឹកមូលចឹងហើយបានជាខ្ញុំបញ្ជាក់ខ្លីៗសិនហើយយើងនឹងបន្តទុកកម្មវិធីនេះទៅបងប្អូនមកវិញបាទអរគុណលោកភួងសរ៉ាត់ដែលបានលើកឡើងតកតងទៅនឹងកតបកិច្ចដូចជាទូនីតិរបស់ពលរដ្ឋ ចុះហើយទូមានអ្វីចាំបន្ថែមនៅអ្វីដែលលោកពូថាបានលើកឡើងមិញបាទសូមអរគុណជាបឋមខ្ញុំគណៈចាំបាទសូមថ្លែងគុណចំពោះតេត្រាតារាប្រសងបងសូមជម្រាបសួរដល់បងប្អូនពេញមិត្តអ្នកស្ដាប់ទទួលផ្នែកពោជិមិសេសគឺបងប្អូននៅក្នុងក្រៅប្រទេសនិងក្នុងប្រទេសជាទីគោរពបើយើងនិយាយអំពីពលរដ្ឋវិញគឺយើងនឹកឃើញដល់មនុស្សមានន័យថា ដើម្បីឲ្យคลายការជាប្រទេសជាតិមួយជាទូទៅធៀបសំនៃប្រទេសជាតិនឹងមានបួនបាទទី1ទឹកដីបាទទី2របបគ្រប់គ្រងទី3ដែនអធិបតេយ្យភាពហើយនិងទី4គឺពលរដ្ឋហ្នឹងបាទប៉ុន្តែពលរដ្ឋនេះគឺជាអ្នកដែលបង្កើតដើម្បីអានឹងបានថាទឹកដីមិនថារបបគ្រប់គ្រងដូចជាប្រទេសកម្ពុជាជាងហ្នឹងយើងគ្រប់គ្រងបែបប្រជាធិបតេយ្យហើយយើងមានដែនអធិបតេយ្យភាពដែលជារបស់ខ្លួនឯងគ្មាន អ្នកណាគេមកអង្គអាចមួយក៏ជាប្រទេសយើងបានហ្នឹងហៅថាអធិបតេយ្យភាពនៃប្រជាជនមួយអញ្ចឹងយើងសួរថាតើអ្នកណាជាអ្នកកំណត់ហ្នឹងថាគឺមនុស្សគឺពលរដ្ឋហ្នឹងឯងបើយើងមើលទៅលើនិយមន័យជាទូទៅយើងដឹងប្រាប់ហើយថាពាក្យថាពលរដ្ឋប្រមាណពាក្យថាពលរដ្ឋនេះមកពលរដ្ឋនេះមកពាក្យថាពលលក្ខបងរដ្ឋបាទពលលក្ខហ្នឹងគឺប្រែតែកម្លាំងបាទឯរដ្ឋហ្នឹងមានន័យថាប្រទេសអញ្ចឹងពលរដ្ឋ បើយើងនិយាយប្រែចំគឺថាគឺជាអ្នកដែលជាកម្លាំងរបស់ប្រជាជាតិកម្លាំងរបស់សង្គមបើយើងមើលអំពីសម័យបុរាណវិញនៅពេលដែលមនុស្សមិនទាន់រស់នៅជុំគ្នាមានន័យថាយើងរស់នៅជាទីតីចំនួនមនុស្សសម័យហ្នឹងនៅតិចអញ្ចឹងទេ
មនុស្សនៅក្នុងនៅតាមតម្លៃចម្លៃពីគ្នាអញ្ចឹងគេមិនហៅថាជាពលរដ្ឋទេបាទដល់ពេលមនុស្សចាប់ដើមមានសង្គមធំទៅធំទៅចំនួនកាន់តែច្រើនទៅច្រើនទៅមនុស្សចាប់ដើមមករស់នៅជុំគ្នាអញ្ចឹងយើងត្រូវតែបង្កើតទៅជាកម្លាំងធំមួយបាទដែរកម្លាំងធំនេះគឺជាកម្លាំងដ៏ធំនៃប្រទេសជាតិដើម្បីជ្រោមប្រទេសជាតិនឹងឲ្យរស់នៅជាមួយគ្នានឹងមានសេរីសុខសាន្ត ហើយដើម្បីរស់នៅមានសេរីសុខសាន្តគេត្រូវបង្កើតអីគេត្រូវបង្កើតច្បាប់គេត្រូវបង្កើតទំនៀមទម្លាប់ប្រពៃណីឡើងមកដើម្បីឲ្យមនុស្សនឹងរស់នៅជុំគ្នាមានសេរីសុខពួកនៅពេលដែលទីដើមពីដើមមនុស្សរស់នៅតិចតម្រូវការតិចតួចការប្រកួតប្រជែងគ្នាការឈ្លោះគ្នាដើម្បីទៅដើមផលប្រយោជន៍វានឹងមានតិចអញ្ចឹងហើយបានពលរដ្ឋមកនៅក្នុងគ្នាមនុស្សមកនៅរួមគ្នាបង្កើតបានតែជាពលរដ្ឋ ជាទូទៅដូចយើងបានដឹងហើយថាប្រជាពលរដ្ឋគឺជាកោសិកាសង្គមបាទជាកោសិកាសង្គមយើងម្នាក់ឯងក៏ហៅថាពលរដ្ឋដែរបាទហើយក្រុមគូសាបើយើងបីបួនអ្នកហ្នឹងក៏ពលរដ្ឋដែរគាត់ថានៅជាកោសិកាសង្គមមួយទូទៅដែលយើងទាំងអស់គ្នាហ្នឹងជាទូទៅយើងមិនទៅជាមានការស្វែងយល់ថាតើកោសិកាទូទៅរបស់សង្គមហ្នឹងវាមានផលប្រយោជន៍វាមានផលប្រយោជន៍មិនខ្លះបើសិនជាបើយើងមិនចូលច្បាស់បើយើងមិនបានអប់រំឲ្យមានលក្ខណៈត្រឹមត្រូវទេ គឺយើងនឹងអាចមានបញ្ហានៅពេលដែលកោសិកាសង្គមនេះគាត់ចាប់ផ្ដើមចេញទៅធ្វើកិច្ចការងារមួយតទៅនឹងបញ្ហានយោបាយក៏ដោយសេដ្ឋកិច្ចក៏ដោយឬក៏តំណែងរបស់ប្រពៃណីជាដើមបាទអញ្ចឹងជាទូទៅពាក្យដែលថាពលរដ្ឋមួយម៉ាត់នេះគឺជាទូទៅមិនមែនចេះតែមនុស្សគ្រប់គ្នានឹងសុទ្ធតែជាពលរដ្ឋទេដូចលោកប្រាប់បានលើកឡើងពីដើមអញ្ចឹងពាក្យថាពលរដ្ឋមួយម៉ាត់នេះគឺវាភ្ជាប់មកជាមួយនឹងកាតព្វកិច្ចផងដែរ បាទមិនចឹងគ្រាន់តែជាមនុស្សធម្មតាតែប៉ុណ្្នឹងហើយបើសិនជាមនុស្សហ្នឹងគាត់មិនដែលបានភ្ជាប់ខ្ញុំឧទាហរណ៍ថាគាត់មិនបានភ្ជាប់ទៅនឹងគេហៅថាសង្គមទេគេហៅមិនគេហៅគាត់ថាជាបរិវត្តទេដូចជាមនុស្សប្រៃម្នាក់បាទដែលគាត់រស់នៅក្នុងប្រៃអញ្ចឹងគាត់កើតមកតែម្នាក់ពីរនាក់ក្នុងប្រៃហ្នឹងតែគាត់មិនបានតាក់ទងជាមួយនឹងសង្គមរស់នៅជាមួយនឹង สังคมเกเตคือมันหาตัวปรวัติถูกป่ะมันสกอร์ปีตัวหนึ่งที่บอกคุณนายก่อนมีตัวตัวเต้าอยู่ตัวสังคมไอ้ก็ก่อนเหมือนบานเกิดกู้ของปีโจกเวสนาในคุณนายหนึ่งอะไรแต่เนี่ยจังเกิดมันหาตัวปรวัติจังจังจะตัวเต้าปรวัติเตรียมตัวหนึ่งที่บุญของงานค้างที่มุ้ยคือปรวัติทั้งไอ้ก็เต้าแต่มีการอยู่ดังของปีฉบับตำรวจในความเป็นเต้นนั่นไงปู่ว่าสันติยังมันวางดังของปีฉบับมันดังปีเต้ที่คือทายยังมีปัญหา នៅពេលដែលយើងធ្វើកិច្ចការងារជាមួយនឹងអ្នកផ្សេងផ្សេងយើងមានបញ្ហាដូចឧទាហរណ៍ថាច្បាប់គេចែងថាម៉េចច្បាប់គេមិនសំខាន់ថាអ្នកឯងដឹងច្បាប់ឬមិនដឹងច្បាប់ទេក៏ប៉ុន្តែនៅពេលដែលអ្នកធ្វើខុសច្បាប់គឺថាច្បាប់នឹងកាត់ទោសហើយឧទាហរណ៍ថាយើងនៅក្នុងព្រៃ10ឆ្នាំហើយយើងមិនដឹងថាការដែលយើងកាប់ព្រៃឈើនេះគឺជារឿងមួយដែលខុសច្បាប់ទេ ប៉ុន្តែដល់ពេលយើងចេញមកក្នុងសង្គមធម្មតាដែលគេមានច្បាប់យើងនៅតែការប្រៃឈើណាស់អញ្ចឹងយើងនឹងមានទោសហើយទោះបីជាយើងគិតថាខ្ញុំមិនដឹងថាការកាប់ព្រៃឈើកាប់ឈើវាជារឿងខុសច្បាប់ផងអញ្ចឹងមានន័យថាម៉េចមានន័យថាប្រជាពលរដ្ឋត្រូវតែគាត់ដឹងច្បាប់ទី2ប្រជាពលរដ្ឋបន្ទាប់ពីគាត់ដឹងច្បាប់ចេះច្បាប់ហើយគាត់ត្រូវចេះគោរពច្បាប់ទៀតបាទបើមិនជាគាត់នឹងដឹងហើយយើងអត់គោរពច្បាប់ដូចស្រុកថ្ងៃយើងចេ
sầm ram ấy nó cứ thay cái đặt bài bên nhập xa mới ham cho sầm ram tụi bay cà cho nó cái chuyện này cái phạm mấy cái dương nó tự chào dương dương đăng được hóa thả cho sầm ram nó đưa ấy thuộc mai nó nhưng mình chưa chạy ra bom bom chụp ra mình chụp đuối con mình đăng thả cho sầm ram nó vừa có khỏi mình đăng là ca chỉ lươn cả ba qua được lương sầm vân nó vừa thôi ba quá quát đăng thả mình đã đăng cái tay quát mình prom hạ nó bỏ tạm chúng ta chỉ bay ปัจจุบันเราแต่ชีวิตเราแต่ปัจจุบันเราเนี่ยก็เติมเงินตุนตัวเขาเติมโดยที่เราทำเรื่องปัญหาประเทศชีวิตจังก็ตะโกนตะเลิกอ่านตุนตัวเขาเติมเอาเนี่ยอยู่บ่ายก็ตะโกนตะเลิกเอาเนี่ยนี่เลิกเอาเนี่ยนู่นตามพัฒนาตุนตัวเขาเติมนั่นคือเชื่อตุนตัวเขาเติมบอกว่ามันเนี่ยมันเนี่ยคงสุขุมนั่งตั้งแต่เราไปก็ตะเลิกอ่านตุนตัวเขาเติมเอาเนี่ยเราได้ก็เข้ามาได้เดี๋ยวมีเข้ามาหนึ่งจังเราไปยังว่าชอบเจอเรื่องน้ำมันเนี่ยเข้าหรือเติมอ
chạy đăng tuần ở tì luôn ấy hai nhưng chạy vào rộp sân nữa là tầy nếu cứ chỉ là phần khăn mùa dương nhưng đáng ngày tuần tì của dương thì rồi bạp vậy nó phần tay nó về dương phơ à bay buôn tầng lòng mà nó đòi mình bàn chạy vào rộp sân ai nhưng nữa là tầy à nâng có dương đường mùa này dương cơ thà mình mên chìa bà rộp mùa đã đăng có tao về nơi trong đi
ចឹងបើសិនបើយើងមិនយល់ពីគោលការណ៍នេះទេយើងនឹងខ្លាចការជាពោសឧបនោពលហើយបាទវាទៅជាបរិវត្តដែលពលពលនឹងរឿងបញ្ហាហ្នឹងបាទខ្ញុំចង់ថែមចំណុចតិចមុនដល់ពេលឡងសម្រាប់តទៅមុខពេលយើងចង់និយាយថាជាពលរដ្ឋសត្វថ្ងៃហ្នឹងគាត់ទៅជាពលរដ្ឋហើយឡើយបើយើងយកខ្លឹមសារកម្ដាមឆ្លោះបញ្ចាំងវិញថាគាត់មិនទាន់ទៅជាពលរដ្ឋនៅឡើយទេវាបង្ខំអីពីផ្ទះមួយហ្នឹងខ្ញុំប្រៀបធៀបប្រទេសកម្ពុជាដូចផ្
ក៏ប៉ុន្តែពជាពលរដ្ឋពលរដ្ឋនឹងក្នុងប្រទេសមួយនឹងប្រៀបដូចជាសរផ្ទះអញ្ចឹងបាទផ្ទះនឹងឈរបានមមឬមិនមមវាអាស្រ័យទៅសរណាលើសរអញ្ចឹងហើយបានជាទៅសរវាមានគុណភាពវាមមវាប្រៀបដូចជាពលរដ្ឋមួយដូចក្នុងសង្គមកណ្ដាលពេញពីពលរដ្ឋអមាត់គេនិយាយពីមនុស្សដែលមានគេហៅថាតម្លៃមានអំណាចហើយក៏ដើមចេញពីតម្លៃនៃអំណាចនេះគឺពលរដ្ឋត្រូវមានកាតព្វកិច្ចនឹងទូនទីមកខ្លួន ไอ้กลายมวยที่ได้จึงจับวิจัยทางปรรถอัตตนสกอลกตปกัยตูนตีได้ซาแต่ดำใบอายุสกอลกตปกัยหนึ่งตูนตีต่อยังสกอลปีตํารายกานะดำใบอายุสกอลปีตูนตีต่อยังสกอลปีตํารายกาให้ยืนสู้ท่าตาคนนู้นจึงแนวเนี้ยมันมีตํารายกาเลยเป็นอะไรจึงรู้จิตมนุษย์ให้ยืนอัพสกอลปีตํารายกาล้วนเธอได้ไม่ดำใบอายุผมเป็นอันยังจิตมนุษย์กาเนี้ยผมเป็นตํารายกาเยอะกาจึงดำใบอายุสกอล กระตุ้นที่ต่อยังสควอตมรายการตั้งมนุษย์จึงมีตมรายการอีกละสำคัญนะนั่นคือการสควอตมุ่งไอ้ขณะกูรอดมุ่ยแต่สควอตกลายนั่นคือที่ปวดรอดมุ่ยแต่คลำไม่จังตมรายการบอกมนุษย์ยังเคยทำเรียนปีตมรายการภายในคางสมเรียคางเปลือกกายนั่นหนึ่งตมรายการภายในคางเปลือกจัดได้ยังครอบเลือดหมอนจังเบอร์สับทั้งไงเนี่ยปัจจุบันกรรมปัจจุบันสับทั้งไงเนี่ยพิจารณ์คือคอลควายการตก ขัดคอมปรังแปลงแต่โรคอาไว้ได้ที่ดำเนินการทางเปลือกกายนี่ปัญหาดำเนินการเปลือกเชิดที่ได้ที่ทิศสำคัญเชิดจิตบทเทียนโดยประพุทธสมัยเชิดจิตบทเทียนในกายเชิดจิตบทเทียนบอกกายก็เป็นตายเหมือนนู่นมันได้บานสไปโรคอาไว้ได้ที่ดำเนินการในเปลือกเชิดที่หายสับไงปัญหาสังคมการมีสับไงนี่โดยสารแต่ปัญหาเปลือกเชิดวิ่งเม้นมองไปปัญหาเปลือกกายที่มีเม้นมองไปเปลือกปัญหาสมเรียปราบรังที่จึงเกิดทางสมัยแต่สับรู้ต้องท่อมจิตก็วิ่งมีดำเนินการสำหรับเปลือกกายบางทีได้ เนี่ยสมัยแต่มนุษย์บัตรมาได้จองจ้างไปหามนุษย์กู้ตาตามเพลิงกู้ความมีตำรายการเพลิงกายบอกว่าได้ความมีอาหารย่ำความมีตะโคบไปเนี่ยความมีอะไรสนะในจังได้ความระเบียบบ้านท่าสมรุมตะตามใบมนุษย์ธรรมดาได้เนี่ยจังยังเกิดท่าตำรายการเพลิงกายนี่สมัยจะสับสมเอาเมื่อกูไปมีอาหารสำหรับกู้ความมีได้ก็ปัจจัยยังได้ไล่ยังมือมองมีมนุษย์ยังวิ่งเนี่ยมนุษย์ยังวิ่ง เขาคว้าตาหาคำเพลิดเพลินแต่หาเพลิดเพลินนั่งอยู่ไปหาเจ้าเต้มนุษย์แต่เขาคือสัตย์ใจมีการชอยตอบบ่มโครงการบ่มเป็นเหมือนกันก็ปัจจัยมุ่ยแต่ยังจงจับร้องคืออาจจะเป็นการเพลิดเพลินนี่ไอ้แต่ยังมือจะได้หลับตาสับไงเฮ้ยไปจีบปวดยังบานกึศท่าตาเป็นการเพลิดเพลินแต่โดยน่ะหายแต่โยบีน่ะน่ะน่ะครับยังอัตตุสิเลือกไปจีบปวดที่ไหลนั่งยังจ้องมองหางเอาไปจีบปวดดังท้า ตาเอาไว้คลาดได้จีสิกได้ตำรวจการบอกยืมเนี่ยเนี่ยจังยืมกระทาตำรวจการเลยจับสับไงนี่วิสุขันนะเปียปอนตีมุ้ยมันดูขังเนี่ยขังนี้นั่งมูลให้ได้บังขังให้ได้บ้านมันดูจับตามสอบเนี่ยมูลให้บ้านสอบนี่เปียปอนเลยจับตั้งอ๋อปีผู้ขังเวียนได้คายขังนี่กายเวียนดังไอ้ที่จับได้เนี่ยขังจับได้เนี่ยประกันจับได้เนี่ยสอบ จัดได้ในเนี่ยขังจัดได้ในเนี่ยประกันจัดได้ในเนี่ยสอบจัดได้ในสิ่งใดหลุดหล่นจัดได้ในการประดังพลอยเนี่ยจัดได้ในสิ่งใดส่องสักเนี่ยกุ้งกุ้นนะแต่อ่อนนั้นสักใจจีปัญญาเลยจัดแต่อ่อนให้จัดแต่อ่อนนั้นวิการล้างในซาได้ยื้อคว้าขนมกาบผมเป็นดำเนินการโรคมอดำใบผมเป็นดำเนินการก่อนเป็นน่าได้ยื้อผมเป็นดำเนินการบ้านจัดบ่อยยื้อวิตาจีแหละนะหล่อที่จัดอ่อนมีในท่าจัดแต่มีเมตตาทัวได้เคยเกี่ยวเขาโรคมาช่วยบายช่วยสังครูเกี่ยนัตโซเกี่ย
ហើយបានខ្ញុំគិតថាសប្តាហ៍នេះពជាពលរដ្ឋលោកអត់តន់តែជាពលរដ្ឋនៅឡើយទេដោយសារតែលទ្ធផលសប្តាហ៍នេះបញ្ជាក់ណាបញ្ជាក់ថាសំយើង
nâng viên bánh hà tròn ná chìm xe bánh hà bắt này cú xa này của cá tròn vì bắt này ca đại dương bổng pinh mục nghiệp này sống cung nâng của viên ca bạc cánh bạc phụ vì bắt tên nông ca để cung cung song sắc nia phụ sắc nia anh vì bắt này ca cái hào thà đại sản nó tức đây để bắt tư phải tức xa sống bắt thông chứ cực bạc giang tới ban một lịch bóng khai vì một chân năm từ một chân năm khơi tha prai bùa sống bây tại ca rù nơi sắp ngay ở các sản thiết xây tân là thiết cực bạc giang nâng có mình bánh hà chỉ phải xây cứ ca hộp chốc bò được phục vẹn con hà sắp ngay nâng cứ tha mình chết phùl mình ca bùng phùl mình ca phây khai tại ổn nâng sắp sân tại chỉ bánh hà đại ca miền hay bánh hà tại ổn nâng hay đại thưa ở chỉ bộ rọt chứ bắt sức đầy sốc bắt sức đầy sân khâm bắt sức đầy sốc bắt sức đầy sân khâm nâng hay bắt đầy chân chỉ bộ rọt chứ bắt bóng sạc đào nụ phố nông niêm chuôn ai chỉ bộ rọt đây vì bộ rọt trời ca thưa cái ca ổn nâng trời ca bắt sài rừng ổn nâng trời ca cũng chặt rừng ổn nâng chân chỉ ở vây đại chỉ ổn sạc đầy chung phục luôn có bàn tay sắp thường ngay còn bàn bàn bồng pinh là khăn chỉ bộ rọt đảm bây ổn sạc đào phố đã bắt sài rừng nâng thế quát bài chỉ đặt rừng nâng trao từ râu nè xây làm bây chung quạt từ mình đi hai bệnh trẻ tha quát mình toàn tới chi phù hợp thế mà bà ở cung lục phương sản lục tu tha ta bị bắt ở vây là thôn thôn ngô chiến kê đè mình đào ở phù hợp khmer nó mình ai khai chi phù hợp bảo cung cam chi ban mà xong một cung bị bắt quân thôn ngô chiến kê bằng ngõ nó cứ tham mình đằng mình score tôi được thì bảo ngài hai được lục sản được làm gì đó tụi bây chỉ tạm bất tốc lâm xa này mình chỉ quên ngày đấy của mình tái dương tàu tài thì chỉ trùng chọn trùng láng đồng bây giờ chỉ bỏ nó còn miền ca dồn miền miền ta ở còn miền ca chào bà rom vô lớp bây giờ dương gì vậy chẳng miền này thà mấy miền này thà đôi khi khiêm lòng gì chẳng thà đồng bây giờ tủ sạp muối rồi có tủ lúa tủ mình để muối rồi ai chậm nà ca tàu bán lúc nào tại miền miền hai bên trái đồng loan đồng miền cái hạt thạch dưa bị tuột thì bỏ phía về miền thịt xong một con từ phía chạy tầm lên phía chạy một phía hai phía tầm nà cà bàn chẳng nào mình không cà luôn đâu không sống cô mũi đang nhận nhiều bài và đang bị chụp rót to hay đang nhận cục rộng nắng cứ tha quạt thôi chẳng mấy cứ treo tại dưa đang ở phía tuột thì bỏ quạt làm bay rồi quạt luôn không sống cô nó miền đấy sốc miền tập kẹo một khối hai nắng miền cà ạ thì quạt đầu càng một chẳng đời sai dương mình sau chỉ miền ca dưới tràn tại tôn năng nhận nhiều bài thế đời xa tại dương dương tha nhận nhiều bài thì mình miền ca tranh màu bình hà thế cứ thà bị ca tranh màu tập bị cô nhà sọc thằng hai bị ca tranh màu tập bị chịu bờ rót thằng hai chẳng bờ sân chịu bờ rót quạt chịu bờ rót tại miền ca cho đơn vị tôi là tiêu hai cho bạn lo quạt chịu bờ rót đại score làm pin nhận được ngon được dương bàn được làm chẳng quạt vô làm pin tầm lai này tôi là tiêu cái tập cảnh và quạt cho bạn lo miền này tha tận đây này bị nằm mùi nằm mùi lâm xa nằm mùi nằm mùi bọc bòn mùi mùi nó qua tàu tại miền ca dồn bài bản quạt prà cái ca như là ca được chiêm lọt được lại những tha nhưng mình ai tụt bắt tốt tu sáp tha tu sáp nó mình cá bán này thì họ tại những tên iPhone nó prà nhưng nè đại mình chơi prà qua tay để bắt tốt được rồi nè lá chê nè bật lật bà tu sáp mà cái tháng bật lật tu sáp mà nó mình đang giật sấy prà bằng cá đúng không bà cứ tha bọc bạ prà ai mua cho phí qua bắt tốt nè bà cá này có vận tải qua mình prôm sắp xa bàn dồn nè quạt mình prôm cái tạc luôn quạt nó mau bị luôn quạt nó quạt đa ở toàn tầm máy quạt prà vì mình toàn trầm trớ hay quạt ở che phá hay quạt tay nhập tục không sùng công dương đi như vậy chọn như láng thà dương như vậy là đại thế của mình tay bởi đại sùng khánh nhưng trong ai bằng một chiêu rót sùng quạt muốn đặt lại nắng này đại phanh ha sùng khánh bằng một chiêu rót cứ tìm mũi mình tuôn qua bị tuôn được tì bằng ngày ngày cứ tuôn được tì bằng ngày được trong lực láng bị thằng đàm chẳng bởi dương lủng ất bởi dương vô này cái đạo thống nó tuôn được tì bằng luôn ai tuôn tì bằng một chiêu rót được gọi tuôn tì bằng nút cứ tha tao đại ca máu là bay bầm ra khi là bệnh nhầm máu là bay tầm tay như thực đây là lành chụp buộc khi là bệnh nhầm máu buộc bị phốp lốm đi dường mơ chỉ sờ rộp rộm tất cứ nhìn ấy cao một tí thực đây là lành thế đôi khi mà phọp được làm bị thẳng đau một tàng bị vẹ tìm mùi mới tha là bay bập bút lột ta đang mau nắng và sân bờ lột tròn về nửa tiền đầu với như được bắt bong đầu vĩnh là mình chạm bạch và cả sát na của khmien ở bay nhà na thời của phật mà phật ta đây xa thực đây là lành tròn ao sạt lột nắng qua tha qua nuôi phật gì đây tục bởi vì sư kriết và sân chia và ông và sốt màu hai lục vật miền từ đây để ta cả na đòn mà nu na từ đòn mà nu là miền ba thế pre mình chạm bạch pro mà nu nên mình chạm bạch ao kỳ cang chư hay phòng hồ chim là bên liền ba đòn mà nu đấy nhé cứ tham về cát máu pi từ đây lại
ប៉ុន្តែប្រពន្ធពងប្រដាយបើសិនជាគាត់មានសេចក្តីស្រឡាញ់ចំពោះកូនគាត់ទេគាត់អាចកាត់ឡើងមកអាចបលែងបានដែរគាត់អាចចម្លាប់បានឬក៏គាត់ត្រូវអីក៏បានដែរគាត់មិនថាតែសារតែសេចក្តីស្រឡាញ់គឺគាត់ត្រូវតែធ្វើរឿងហ្នឹងដើម្បីឲ្យពិភពលោកវាមានភាពបកដៅមានសេចក្តីស្រឡាញ់មានសេចក្តីសុខអញ្ចឹងតួនាទីរបស់យើងដែលជាបុរដ្ឋនេះបើសិនយើងនិយាយដល់ប្រដាប់ថាតើតួនាទីរបស់ជាបុរដ្ឋគឺការស្រឡាញ់គ្នាបាទប៉
còn chưa tao ta sẩn lạnh mà nuốt không lột nó người ta đôi đôi khi đấy mà nuốt đại ca nó không lột ní người ta chúng tao để sẩn lạnh quạt nè chúng tao tại sao mà kỳ kia chúng tao tại rùm kia không niêm chỉ bong chỉ ôn chỉ nhận đại ca mà không chỉ phục lột ní chỉ miệt thị chậm như đôi đồng tay cầm chia trắng sau tháng ngày đi dương miền ca bài trái bạ bài trái buồn nè là chỉ là bạ chia chôn là bạ sủng ruột chia là bạ dương tấu dương tao chỉ miền ca bài trái bò sủng bò nhiều bài mà bài trái nó cũng rất đẹp sủng lại như thế đó của dương ở miền cô ca rùm muối đảo ở mà nó tập học thì nó chơi rùm có nhiều tại mùi trong một tân tiền nè nhiều bài phải tổ cát á nè nhiều bài phải tổ cát hay phải chưa phải tổ cát để còn nhớ làm pi làm xa này nhiều bài cát ở miền tao và càng bạ bội na thằng họ cứ quạt mơ từ lơ cô đau thà ta nè na chỉ nè đặt ngón được dương lọp vào bàn được là hai tay dương mình tuột bây giờ thoát cứ dương và căng bạc phụ na thế dương tầm lăng mơ thà ta nè na để quạt ai nè đa tam follow tam ở với để chỉ cô ca tuột bây giờ thoát này chắc hai tay nè na cái đó nhưng mình cứ tập bạc phụ na cái đó nó bạc na cái đó để quạt đa tam mà nắng này dương rơi nè nắng màu chắc phần ta mà dương vậy ta đương bạc phụ mùi hai cứ dương mình ai để rơi mấy đồng nòng vật của quạt này như bài vật của quạt bán này như bài này bán nhé của ấy của những đang há dừng dây khi ba lối mà đó về lý dương tàu cùng vô trở làm tháng mẹ đặt nòng mấy đồng nòng cứ chỉ mình luôn chúng chọn dây thang vô sập phiêu vậy đại chia phải nhá tụ ông này phải nhá nó vô mà đặt nòng dương hơi mình luôn để dương rớt cứ mẹ na để quạt vô về đang hái quạt miếng mặt tiếp nó không cả đặt nòng đa tam mẹ đặt nòng cứ tụ kia thì thoa để dừng dây bị thằng đa món không chẳng nó về chúng nó trong đấy dương đời xa thành người nâng viêm viêm cao của sna bạch nào những dương trong giấy đựng tích lại lại những ta còn loang máu đời xa dương viêm cao cặp sầm lạp như miền luộc nè miền về kha tấu đây căn bạn đi của tôn căn bạn nuôi luộc như rồi đó cặp chạm như sầm lạp đây tôn này thì thấy thái để kha nó sầm mai po chăng viêm cao bay chạy nuôi cùng mình đi như giờ đây nhá cặp chạm kia nó sầm lạp như ở rộp sầu liền nhá đời thấy thái đời xa thì dương mình chốt làm pí nội vô bài dù dân rô nè đặt non tận quan trong giờ khơi chẳng người dân khăm ai đi cana thì dân đâu kết hà nè đặt non nâng tiết đặt đồ mà đầu tiết cứ thay dân chụp như thế này dân ai đặt sai nuôi tệ chẳng mang chia dân thua ca mà chi ni dân mình chạm vào đòn hàm đòn tiết thay dân treo ca ở dịp đó mình vô tha ta nè na tới chia nè đặt non hơi ta dân thua ca chơi rơ nè để quạt chia nè liếp dân nè nè vô bài thì ta dân chơi rơ được biết mấy cứ dân chơi rơ nè na để đa tập tăng cổ cao bao nhiêu bạn chân bạn chụp xong bị chậm đoạn hai đoạn kia ta bằng ôn cùng chơi chậm lắm mà đòi chậm nói chậm đi bằng ôn tao tại chơi ở chỗ bác luôn ấy tập bằng ôn chơi chỗ bác này không biết nè na ai mà ôn tin bằng ôn nào này chân bạn chụp bậc ca cam thì như muối tập bay ở bằng ôn nó miên ca rừng thang này còn lưng mình nhiên chỉ chương rừng mòn gặp này riêng cái tua riêng cái bao nhiêu mà dương mình rừng mòn nhung cơ tha rồi thang ấy mau bị bật lưng mình nhiên bao nhiêu được rừng mòn dương đôi chân dễ chân thang dương cái tập thể khai luôn nó cả nó miền càng nghe với cây cỏ dương chân tập với cây càng nghe nó thể kể cho hai đấy ban chưa chuẩn bỏ thế cái chỗ mà luôn nó không rộng lớn cái đa lụa ta sarong cái đa lụa ta cái chỗ kia cái ai luôn nào bạn ấy mình thấy mấy bật lưng mình nhiên mà cái về răng móm tao về bật lưng nhiên dương cái răng móm thả rương nó về nở đường bệnh hàm rồi chân mình đau cái thế chân mình chân đau sai ở ngoặc tiếp cỡ ở đường sau cái nữa tôi bây cái nạp bạc lá quạt trong vô bị chê cái má sarong chua nữa đôi đấy đạn nó tiếp cỡ dương mình ai ai chơi rồi chứ bài hát bây giờ mở khơi cho mình tôi đổ mà đòi về ní ban gì khi ông đừng lục sạt rác rùm tiền mà thẻ rùm càng nhiều được không nghĩa nhưng cái thằng miến lâu mà cho bài na đại tên cà phê bây giờ bây giờ bớt năng ở quan miền phía đông mòn được luôn này chắc mà hồi đó về ní riêng mình cho cái nào bạn nhiều bài nào mỗi để xa cho mở khơi chút bộ bài hát này bạn à con lục bị tu lục sạt rác là khi ông tai từ lư ở chỉ bớt năng lục lực lai thà tuần tì là bọc cục cọt nó cứ từ bọc chân nào đấy từ cọt bọc chân nào thấy cật chọc cật tập cây bọc cọt này nhưng vậy là cọt lực lại nè lúc sáng mía là vậy chọn chẹt thay em tiền mà muốn nâng xoay dùng muốn nâng nhầm xong mà bật chẹt à cái này tích là anh thà phù rót đài mình toàn tay chỉ phù rót bàn nó chỉ phù rót mà lúc đó nó không được cùng khmer đó nó đài mình toàn tay chỉ phù rót nó đau xa tay chậm lại thì mũi cứ cọt ở toàn bàn miên nẹt na mũi mà bập quạt bằng riêng quạt ông phi dương năng, pháp quạt phi dương năng.
ដូច្នេះគាត់កើតមកគឺគាត់ធ្វើតាមទម្លាប់ពីមុនពីមុនមកអត់ទាំងអត់ដឹងអត់ទាំងអត់យល់អញ្ចឹងហើយបានជាយើងមិនដាក់ទោសទៅលើប្រជាពលរដ្ឋទេដែលគាត់អត់ដែលប្រជាជនកម្ពុជាទេដែលគាត់មិនទាន់អភិវឌ្ឍខ្លួនគាត់ទៅជាពលរដ្ឋអញ្ចឹងចំណុចទី2គឺពេលដែលគាត់មិនដឹងនឹងហើយដែលធ្វើគាត់អនុវត្តទៅវាមិនបានទៅតាមខ្លឹមសារនិងអត្ថន័យរបស់វាទេអញ្ចឹងហើយមួយទៀតដែលចាំចង់បញ្ជាក់ថាហេតុអីបានជា ពេលដែលយើងមានភាពទូស្បិតដឹកនាំទៅយើងទៅជាបុគ្គលឆ្លាតមានបញ្ញាដោយសារតែនៅក្នុងទូស្បិតធម៌ហ្នឹងគេថាទីមួយគឺភាពសប្បុរសអញ្ចឹងកាលណាយើងមានម្នាក់យើងសប្បុរសកាលណាសប្បុរសយើងមើលឃើញមនុស្សមិនសប្បុរសមែនទេគឺកាលណាយើងជាមនុស្សសប្បុរសយើងមើលឃើញមនុស្សផ្សេងទៀតដែលគាត់អត់មានគឺគាត់តែជាមនុស្សមិនសប្បុរសអញ្ចឹងយើងដឹងអំពីពលហ្នឹងគឺបាត់សប្បុរសទេ អានឹងចំណុចមួយទៀតគឺចំណុចតែគាត់ឆ្លាតទៅណាគាត់មានបញ្ញាណាបញ្ញាគេត្រូវហ្នឹងចំណុចទី2នៅពេលដែលយើងស្មានភាពស្មោះត្រង់នៅពេលដែលយើងមានភាពស្មោះត្រង់យើងយកភាពស្មោះត្រង់ទៅឆ្លោះមនុស្សផ្សេងទៀតដែលគាត់អត់មានយើងគិតថាគាត់ជាមនុស្សមិនស្មោះត្រង់ឃើញចឹងប្រជាជនគឺត្រូវតែប្រកាន់ភ្ជាប់ទស្សនវិជ្ជាធម៌ជាប្រមុខដឹកនាំហ្នឹងឯងដែលខ្ញុំគិតថាប្រជាពលរដ្ឋគឺជាប្រជាពលរដ្ឋដែលមានបញ្ញាដូច
giúp hiếp sẽ giúp cho một đợt tây tới dương đừng khơi thả bờ sân chỉ kiếm miến dương đừng qua kia thả miến ban đầu bờ kia miến cứ dương đang thả kiếm được miến nói sắp tay chỉ về nhà thấy nhé ở phía bên dương cái hai tay dương mình tiếp luôn dương chơi mình tiếp luôn cái này dương miến tiếp chơi mình tiếp luôn chơi ao tầm lại mình sen sen tiền đằng hai đái tại dương ai mua mình sen sen tiếp đái mình miên lại đặt mình tiếp luôn tay chim ngủ luôn này dương bởi dương chim mình đái chơi trom trơ chơi ót mốt chỉ mua những cái ca để học để ca làm chủ một giới hay dùng vô lại mình tự chọn một sen tiếp mà kỳ ẩn miến về nụ hái đấy nhưng cơ thá cứ khi mình nụ đai phụ kê mình miến mình nụ ẩn miến cả ẩn một miến cả sọc rọt đấy chẳng hay cơ thá để ẩn nó hay chỉ tụ ẩn từ nhà chẳng hay bám chi mình nụ tầm rơi ẩn miến cả tập ở cách cứ bầm rá nía bầm rưỡi cái bầm pin tầm rơi ca này tụ mình máu nói nói từ tam tu sự điện thoại thì pí mình nụ trời miến một nghĩa kháng lời chết nè ta nông dùng công cam với chi nắng tự nhiên mình nuốt khang phơi chết bầm nè nông chỉ nấu độc của muối độc của phân liên nè nắng hai ta miên mình nuốt bầm nè từ vùng pin một người khang phơi cài anh nắng như chúng tôi vô từ ở nắng vô mờ hít trong từ chia ra cho đa sủng con đam bay ao từ rơi cá nắng ai chơi top như từ vinh từ màu nhớ bờ sân thì dương ấp vô cách ca để ở nắng màu hít trong thế bờ sân thì dương ấp đăng tha từ rơi cá mình nuốt biên thiết pi đăng thế đối với này những cái ta sủng cung nơi tại khoa sủng cung nơi đơn miên tập bài nhà đối sủng nuôi bò là thi còn lượng mà những thà để chi phù rót có miên cái tập cái từ tu tập bò chân nào này chứ còn từ bò hay từ chọc bò chân nào cứ chọc tu thì bò quá đấy mẹ này bảo anh đang tam bứt bia mình men chi tu tí đấy mà dư này dây trong tới anh đang cái cách sân này già chi cách sân này già bò sủng cung đi vì chi cách sân già bò sủng cung đại kia chạy mau thả vì chi phù rót chi mà chạy nữa vì chi phù rót chi nãy từ tu khâu tơ lưu việc chung với sinh hoạt thì chi đứng vì chi phù rót cứ tới tái tới bồng pin nhá cái hai tập bồng pin nhá bồng pin là khăn đi cái sân già nó cứ tới từ chưa rơi nét tầm nang đại chưa rơi nét tầm nang bọc quát nên từ chưa rơi tầm nang bọc quát miên sức chưa rơi tái có quát miên sức chưa rơi này quát mình bắt chưa rơi có bán đấy nửa pê đại rốt lại khăn một cô đạn vô bài nào mới đẹp nên lại khăn cũng quán có ăn đấy mình vì mình bên chưa tuôn tí vậy bởi tuôn tít thôi tập bóng bình mà ăn bao cả bạn ba ăn bao cả bạn này nó nhá trong vậy ta với chi cách sân già đồng viên nét nằm nang nâng từ chi bờ tới chi một chặt chẳng có ăn tới rất có bán có mình tới rất có bán đấy mày đấy vì mình men chỉ tuôn tí vì còn là chi cách sân già đấy chẳng phải chi bờ tới cho bắt luôn ai nữa tuôn tí đây phải chi bờ tới phải căn vô cứ miết tập pí đi tuôn tí nó sủng cung môi đại chi sủng so tru mà phải thấy chi nó cứ miết tập pí đi cứ đầm rơi cùng pin đầm rơi cả đa sủng cung rơi cả đầm rơi cả pí môi cứ đầm rơi cả phang rơi cả ประมาณเนี้ยนุ่งปัจจุบันเราบุญเราปรามเรียนเนี้ยตั้งแต่ข้างเราข้างเปลือกกายกลัวแต่ประมาณนะเนี่ยน่าได้มีแนวที่การนั้นหายเนี่ยน่าประมาณที่เราที่ได้แต่ผมเป็นตัวที่ข้างเปลือกจัดเนี่ยดำไปเอาสุ่มกุ้งมวยเตยจีสุ่มกุ้งมวยสกัดดองกุ้งมันนี้วิโต้แต่ผมเป็นดำรายการต่างปีนั่งจีได้ข้างบ่ายเยอะมันผมเป็นดำรายการต่างปีนั่งเตยเยอะเคยปีเซกเลยซอกดื้อก็อาการซอกซ้อมสุ่มพี่บ้านเลยพี่บัวผมเป็นเปลือกกายเปลือกจัดกับผมเป็นปัญหาไอ้คณะผม
Khmer nó mẹ nè bảo nghĩa từ tất pin từ lề nghĩa từ break pin viền đấy tầm năm năm nó cứ bay ra cứ tha còn là khai và xa mà đó trời
ហើយបងចាណាមើលរឿងទាំងអស់គឺពាក់ព័ន្ធផ្លូវចិត្តដៃវាមិនដែរចេះឆ្លោះគ្នាទេដៃក៏វាមិនដែរតែចេះធ្វើរបងណែលោកលន់បាទក៏ប៉ុន្តែ đây tại ban phụ chia tại chia là bong chụp này tại chia là la luộc đặt cài cài để thằng con nó mắc bị phơi chết ban hai phơi chết từ lâu hai ban xe môi thở thôi là bong khu chụp tiền tiếp đặt chụp rộng đây đặt sai phơi tiếp tiền là đây xa tại mình lúc miên bị bắt phơi chết đây ban hai phơi khai đây xa tụng vớ đẹp luôn nữa vừa tới nữa bia mình đang chỉ khóc đang chỉ rơi à mình đang khóc đang tới nữa bia bằng cách chụp đây phơi khai đang chỉ bật buồn này mới đấy bỏ được chứ này chúng ta tha rương ở vây đại dương trong mảnh trận đường thay nít chúng ta trong ao bị chìm vào rót nứng bị cha ra na lang với ông pi ở vây đại chia đồng rơi ca chạm bách nên không chịu vượt bỏ mong bầu mà lúc nãy đáp cái chút mai bỏ chia tì cơ rộp rộp à cam bị thi phai rồi dẹp về mười máu ban mặc đo tì mình chọc hỡi nhưng khi ông chê mì mì nâng hạ khả rây này bị chút mai bỏ xôn bỏ sạch tập bộ chê sẽ rây mình cổ chú đọc rây mẹt nãy đáp ở chút tay xâm nàng là ổ sau cập hiếp bò bò bỏ xá nâng chọc chê nâu rõ cục thiết ở cạch cả nghì xôn ổ cửng